មកដល់ឆ្នាំរាក់ស៊ីថ្មិញលោកអ្នកអាចប្រើតាមក្បួនវេជ្ជសាស្ត្របុរាណគឺលោកអ្នកអាចប្រើយកសបកត្រាចយកមកស្ងោលេងអំបិលហើយបៀមនោះលោកអ្នកនឹងបានជាសះស្បើយពីរាក់ស៊ីថ្មិញនេះ